สังกัดKhos Rong Khos Rong ខេត្តបរសៃអនុហើយរាល់ថ្ងៃហ្នឹងខ្ញុំមានមុខរបរលក់ដូរពីមុនអត់មានផ្លូវអគ្គិសនីផាប៉ុន្តែឥឡូវហ្នឹងគេចាប់ផ្ដើមមានបដាឲ្យបងហើយផ្លូវថ្នល់វាស្រួលធ្វើការយើងធ្វើដំណើរទៅចិត្តឆ្ងាយហ្នឹងវាស្រួលដែរព្រោះវាបតង់អស់ហើយផ្លូវឥឡូវវាស្រួលអរគុណសន្តិភាព នៅយូរហើយមក8ឆ្នាំជិតចូល9ឆ្នាំហើយមកនៅរស់នៅនឹង8ឆ្នាំមុននិង8ឆ្នាំក្រោយខុសគ្នាពីមុនមិញផ្លូវក៏អត់មានអញ្ចឹងចង់និយាយថាផ្លូវវាគ្រោះក្រហមវាពិបាកដើរដំណើរវាពិបាកហើយទូកក៏វាពិបាកតែឥឡូវ8ឆ្នាំក្រោយមកវាស្រួលអភិវឌ្ឍមកបានច្រើនស្រុកទេសយើងក៏វាចង់និយាយថាវាអភិវឌ្ឍបានច្រើនដែរ So I'm Adam, I've been here 3 nights, just staying at Nest Beach Club. Really good, yeah, really enjoyed my time. Everyone's been really open, inviting, friendly. Yeah, a lot of the food we had in the town was really nice. Very good wraps. Yeah, the party was fun, it's all really good. Oh, we've loved it, it's been so nice. Yeah, we didn't realise Cambodia had places like this. Water and stuff's been so nice. And we went to the Nestival on Saturday, it was really good as well at the hostel. Yeah, 100%. We went to the other islands as well, but yeah, this one's been so nice. Went into the village and stuff. Well, that's been really good as well. We went, went to some of the places in the village along that way. All the restaurants and that were really nice, and everyone was really nice. Yeah, I would recommend it to anyone. It's been really fun. Yeah, I love it here. It's really nice. Been here for 3 days. Yeah, we walked along Longset Beach and yeah, it's really beautiful. It's really nice island, it's got nice waters and sand and people are really friendly and yeah, there's a lot of travellers here as well. Someone who will share his feeling and the
ក្តាមមកយំគ្រឿងសមុទ្រគ្រប់ប្រភេទដែលរកបាននៅកោះរងហ្នឹងហើយអាវ៉ាន់ដែលលក់ដាច់ខ្លាំងភាគច្រើនយកទៅឲ្យម៉ួយលក់បន្តនៅម្ពិញបោះដុំនៅម្ពិញតាមខេត្តយមអន្តរភាពកំងតាមខេត្តណាក៏ទៅបានដែរអញ្ចឹងឯងវានេសាទធម្មជាតិថ្មីរាល់ថ្ងៃបើត្រីយើងយកមកយើងដាក់ប្រោះក្នុងកញ្ឆាអញ្ចឹងឲ្យចំណីហ្នឹងក៏មិនមែនចំណីអីទេចំណីនុយត្រីដែលទូចល្អិតណាចំណីធម្មជាតិពីមុនពិបាកខ្លាំងផ្លូវក៏អត់ភ្លើងក៏អត់ឥឡូវមានគ្រប់មុខ ជាប្រជាពលរដ្ឋដែលរស់នៅភូមិកោះរងសន្លឹមសង្កាត់កោះរងខេត្តព្រះសីហនុបាទប្រជាពលរដ្ឋនៅលើនេះគឺមានការអភិវឌ្ឍខ្លាំងកាលខ្ញុំមកនេះ2011ភាគច្រើនប្រជាជនផ្ទះនៅភូមិនៅក្រោមឯងផ្ទះនៅតាមឆ្នេរទាំងអស់ហើយដោយមានការអភិវឌ្ឍពីភូមិលោកមេភូមិគាត់បានដូរដីទៅលើហើយដូរដីឲ្យប្រជាពលរដ្ឋបើប្រជាពលរដ្ឋនៅខាងក្រោមហ្នឹងគឺប៉ះពាល់នឹងបរិស្ថានចំណុចចាប់អារម្មណ៍ឥឡូវហ្នឹងកំពុងតែធ្វើផ្លូវពីខាងសារាសិនមកយើងតិចទៀតការធ្វើដំណើររបស់ទេសចរភ្ញៀវជាតិភ្ញៀវអន្តរជាតិអីគឺគាត់មានការងាយស្រួលជាពលរដ្ឋនៅទីនេះសប្បាយចិត្តខ្លាំងដោយសារអីមើលគ្រាន់តែមើលផ្លូវបេតុងខាត់ខ្វាយហ្នឹងគាត់សប្បាយចិត្តបង ចាខ្ញុំឈ្មោះនំស៊ីណាតជាប្រជាជនរស់នៅកោះរងសន្លឹមបើកទស្សនៈឲ្យលក់ម្ហូបតិចតួចចាពីមុនមកមានផ្លូវឯងពីមុនមកសិតតាស្មៅហើយផ្លូវដើរវាខូចខាតច្រើនដោយសារដីស្អិតណាប៉ុន្តែឥឡូវតាំងពីគេធ្វើផ្លូវមកឈូសឆាយមកស្រួលធ្វើដំណើរច្រើនភ្ញៀវទេសចរវិញពេលគាត់ទៅមើលថ្ងៃលេខអីគាត់ស្រួលគាត់អាចជិះម៉ូតូអាចជិះកោយន្តអីឡើងទៅលើស្រួលជាងមុនច្រើនចឹងគេថាដូចរាល់ថ្ងៃហ្នឹងវាល្អច្រើនហើយវាល្អច្រើនជាងពីមុន ល្អនៅនេះសុវត្ថិភាពហ្មង 100% ហ្មងហ្នឹងចានៅនេះតាមផ្លូវយើងដែរយើងមានភ្លើងសូឡាភ្លឺតូភ្លឺស្រួលធ្វើដំណើរអត់រងឹតទេមានភ្លើងគ្រប់គ្រាន់ កិច្ចខ្ញុំត្រូវតែទៅបោះឆ្នោតបងថ្ងៃទី23ខែកក្កដា2023ថ្ងៃ23ខែ7ខ្ញុំត្រូវតែចូលរួមបោះឆ្នោតចាសម្រាប់ថ្ងៃបោះឆ្នោតខាងមុខថ្ងៃទី23ខែ7ខ្ញុំនឹងទៅចូលរួមបោះឆ្នោតខ្ញុំទៅចូលរួមបោះឆ្នោតនៅថ្ងៃទី23ខែ7នៅខាងមុខនេះ